ទស្សនិកជនជាទីមេត្រីថ្លែងនៅក្នុងឱកាសអញ្ជើញចូលរួមជាអធិបតីយភាពតំណាងសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានៅក្នុងកិច្ចប្រជុំរដ្ឋមន្ត្រីសុខាភិបាលអាស៊ានលើកទី14និងកិច្ចប្រជុំពាក់ព័ន្ធនៅខេត្តសៀមរាបនាថ្ងៃទី29ខែសីហាឆ្នាំ2019សម្តេចបិជ័យសេនាទិបញ្ញអបអនីយរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការពារជាតិបានថ្លែងថាការប្រើប្រាស់ឱសថខ្លាំងៗនិងអនគុណភាពអាចធ្វើឲ្យជំងឺកាន់តែធ្ងន់ធ្ងរហើយអាចប៉ះពាល់ទៅដល់អាយុជីវិតនិងធ្វើឲ្យខាត់បងថាវិការផ្ទាល់ខ្លួនក៏ដូចជាខាត់បងថាវិការរដ្ឋផងដែរសម្តេចបិជ័យសេនាទិបញ្ញឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការពារជាតិបានថ្លែងថាជាឱសថខ្លាំងខ្លាយនិងអនគុណភាពគឺជាបញ្ហាប្រឈមយ៉ាងធ្ងន់ធ្ងរប្រសិនបើយើងប្រើប្រាស់ឱសថអនគុណភាពព្យាបាលជំងឺអាចធ្វើឲ្យជំងឺកាន់តែធ្ងន់ធ្ងរហើយអាចប៉ះពាល់ដល់អាយុជីវិតនិងធ្វើឲ្យខាត់បង់ថវិកាផ្ទាល់ខ្លួនក៏ដូចជាខាត់បង់ថវិការដ្ឋផងដែរការថ្លែងរបស់សម្តេចបិជ័យសេនាទិបញ្ញបានធ្វើឡើងក្នុងឱកាសដែលសម្តេចអញ្ជើញជាតំណាងសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាធ្វើជាអធិបតីភាពក្នុងកិច្ចប្រជុំរដ្ឋមន្ត្រីសុខាភិបាលអាស៊ានលើកទី14និងកិច្ចប្រជុំពាក់ព័ន្ធនៅខេត្តសៀមរាបនាថ្ងៃទី29ខែសីហាឆ្នាំ2019សម្តេចបិជ័យសេនាទិបញ្ញបានគូបញ្ជាក់ថាបញ្ហាឱសថខ្លាំងខ្លាយនិងអនគុណភាពគឺជាបញ្ហាប្រឈមយ៉ាងធ្ងន់ធ្ងរដែលប្រទេសសមាជិកអាស៊ានទាំងអស់ត្រូវរួមគ្នាដោះស្រាយជាបន្ទាន់ទាំងនៅក្នុងប្រទេសតំបន់និងសកលលោកសម្តេចបញ្ជាក់បន្ថែមថាដំណើរនេះបញ្ហាឱសថខ្លាំងខ្លាយនឹងអនគុណភាពគឺជាបញ្ហាប្រឈមយ៉ាងធ្ងន់ធ្ងរដែលប្រទេសសមាជិកអាស៊ានទាំងអស់ត្រូវរួមគ្នាដោះស្រាយដូចជាបន្ទាន់ទាំងនៅក្នុងប្រទេសតំបន់និងសកលលោកដូចខ្ញុំធ្លាប់បានលើកឡើងនៅក្នុងកម្មវិធីបើកសន្និសីទអន្តរជាតិថ្នាក់តំបន់មហាអនុតំបន់ទន្លេមេគង្គនៃពីការប្រយុទ្ធប្រឆាំងអសត់ក្លែងក្លាយនឹងអនគុណភាពកាលពីថ្ងៃទី5ខែវិច្ឆិកាឆ្នាំ2018ថាប្រសិនបើយើងប្រើប្រាស់ឱសថអនគុណភាពព្យាបាលជំងឺអាចធ្វើឲ្យជំងឺកាន់តែធ្ងន់ធ្ងរហើយអាចប៉ះពាល់ដល់អាយុជីវិតនិងធ្វើឲ្យខាតបង់ថវិកាផ្ទាល់ខ្លួនក៏ដូចជាខាតបង់ថវិការដ្ឋផងដែរជាការពិតអសត់ខ្លែងខ្លាយនិងអនគុណភាពបានបង្កគ្រោះថ្នាក់ពោះដល់សុខភាពនិងសុខភាពសង្គមនិងធ្វើឲ្យរាំងស្ទះដល់កំណើនសេដ្ឋកិច្ចជាតិបច្ចុប្បន្នអសត់ខ្លែងខ្លាយនិងអនគុណភាពកំពុងរីករាលដាលគួរឲ្យព្រួយបារម្ភទាំងនៅក្នុងតំបន់និងពិភពលោកជាពិសេសការផ្សព្វផ្សាយដល់លក់អសត់តាមប្រព័ន្ធអនឡាញគ្មានប្រភពច្បាស់លាស់និងមិនមានការចុះបញ្ជីការត្រឹមត្រូវទន្ទឹមនឹងនេះយន្តការនៃការគ្រប់គ្រងគុណភាពឱសថក្នុងពេលផលិតនិងចរាចរណ៍ឱសថនៅលើទីផ្សារមិនមានប្រសិទ្ធភាពហើយការផ្សព្វផ្សាយដល់ប្រជាជនឲ្យបានយល់ដឹងអំពីឱសថខ្លែងខ្លាយនៅមានកម្រិតកត្តាទាំងនេះគឺជាបញ្ហាប្រឈមដ៏ធ្ងន់ធ្ងរដល់សុខុមាលភាពនិងអាយុជីវិតរបស់ប្រជាជន
សម្តេចពិជ័យសេនាទីបាញ់បានបន្តទៀតថាបញ្ហាអសត់ខ្លាំងខ្លាយនិងអនគុណភាពកំពុងរីករាលដាលគួរឲ្យព្រួយបារម្ភទាំងនៅក្នុងតំបន់និងពិភពលោកជាពិសេសការផ្សព្វផ្សាយលក់អសត់តាមប្រព័ន្ធអនឡាញគ្មានប្រភពច្បាស់លាស់និងមិនមានការចុះបញ្ជីការត្រឹមត្រូវទន្ទឹមនេះយន្តការនៃការគ្រប់គ្រងគុណភាពអសត់ក្នុងពេលផលិតនិងចរាចរអសត់នៅលើទីផ្សារមិនមានប្រសិទ្ធភាពហើយការផ្សព្វផ្សាយដល់ប្រជាជនឲ្យបានយល់ដឹងពីអសត់ខ្លាំងខ្លាយនៅមានកម្រិតសម្តេចពិជ័យសេនាទីបាញ់បានបញ្ជាក់ថាកត្តាទាំងនេះគឺជាបញ្ហាប្រឈមដ៏ធ្ងន់ធ្ងរដល់សុខុមាលភាពនិងអាយុជីវិតប្រជាជន